Hello everyone and ជម្រាបសួរបងប្អូនទាំងអស់គ្នាបានមកជួយ admin សាជាថ្មីម្ដងទៀតហើយជាមួយនឹងការ update នៅព័ត៌មាននិងសកម្មភាពមួយចំនួនរបស់ Wang Yibo និងសៅច័ន្ទហើយអញ្ចឹងបងប្អូនទាំងអស់គ្នាប្រកាសជាចង់ដឹងថាតើមានអ្វីដែល update នៅក្នុងវីដេអូនេះអូខេអញ្ចឹងកុំឲ្យរងចាំយូរយើងទៅមើលការ update ថ្មីទាំងអស់គ្នាសម្រាប់ការ update ទី1និយាយអំពីព័ត៌មានរបស់សៅច័ន្ទនៅថ្ងៃទី15ខែមករាឆ្នាំ2023នេះសៅច័ន្ទបានទិញផ្លំទឹកឃ្មុំដែលជា brand Lily Mayដល់ក្រុមការងារ Sunshine with Me ម្ដងទៀតហើយដើម្បីជូនពរក្រុមការងារក្នុងឱកាសចូលឆ្នាំចិនខាងមុខនេះផងដែរ Admin ក៏ចង់បញ្ជាក់ផងដែរថាសម្រាប់សៅច័ន្ទគឺតែងតែទិញរបស់របរចែកជូនដល់ក្រុមការងារជានិច្ចតែនៅក្នុងខែធ្នូឆ្នាំ2022កន្លងទៅនេះសៅច័ន្ទបានទិញទៅដល់គោ Sing Yang Dao និងអាហារសម្រន់យីដាជាអំណោយឆ្នាំថ្មីដល់មនុស្សគ្រប់គ្នានៅក្នុងក្រុមការងារ Sunshine with Me ផងដែរ Admin ពិតជាស្រឡាញ់នៅទឹកចិត្តល្អរបស់ចិនកើខ្លាំងមែនតែនគឺគាត់តែងតែមានចិត្តល្អចំពោះមនុស្សជុំវិញខ្លួនគាត់ជានិច្ចខេហើយនេះគឺជាសកម្មភាពក្រៅឆាករបស់សៅច័ន្ទតែសម្ដែងនៅក្នុងរឿងសានសាញ់វិតមីននេះអ្វីដែលសំខាន់ណាសូម្បីតែស្ងាក៏ចេះរៀងសង្ហាដែរហើយលង្គួរស្រឡាញ់ហ្មងណាខេសម្រាប់ការដែលបន្ត admin នឹង update អំពីព័ត៌មាននិងការវិភាគថ្មីរបស់ Wang Yibo ដោយអ្នកទាំងអស់គ្នាបានដឹងហើយនៅថ្ងៃទី15ខែមករាឆ្នាំ2023កាលពីយប់មិញនេះ Wang Yibo បានចូលរួមនៅកម្មវិធី Hunan Spring Festival នៅក្នុងនោះ Wang Yibo បានច្រៀងនៅបទចម្រៀង Hidden Blend ហើយបើស្ដាប់ស្លេង Wang Yibo វិញគឺពិតជាពីរោះខ្លាំងមែនតែនទាំងអស់គ្នាសម្រាប់ការចូលរួមនៅក្នុងកម្មវិធី Hunan TV កាលពីយប់មិញនេះដោយការរំពឹងទុករបស់ admin ពិតមែនហើយ Wang Yibo បានជួប Hanger នៅក្នុងកម្មវិធីនេះហើយបានអោបនឹងនិយាយគ្នាយ៉ាងស្និទ្ធស្នាលទៀតទាំងអស់គ្នាហើយបើមើលទៅលើរូបភាពគឺពួកគាត់ពិតជានឹករលឹកគ្នាខ្លាំងមែនតែនអ្វីដែលកាន់តែពិសេសទៀតនោះ Hanger បានពាក់នៅចិញ្ចៀន DD Up ចិញ្ចៀននោះ Wang Yibo ក៏មានដូចគ្នាដែរចឹងដូចអ្នកទាំងអស់គ្នាបានដឹងហើយនៅ rumor ដែល admin បានដាក់ការពីវីដេអូមុនដែលក្នុង rumor នោះបាននិយាយថា Wang Yibo នឹងត្រឡប់ទៅថតកម្មវិធី DD Up វិញអញ្ចឹងនៅពេលដែល admin បានឃើញ Hanger និង Wang Yibo និយាយគ្នាហើយគាត់ហាក់បីដូចជាបង្ហាញនៅចំណុចមួយចំនួនដែលគាត់អាចនឹងត្រឡប់ទៅថតកម្មវិធី DD Up នេះវិញផងដែរហើយសម្ដីខ្លះៗដែលធ្វើ admin គិតថា Wang Yibo អាចនឹងត្រឡប់ទៅវិញនៅពេលដែល Hanger បាននិយាយថា Yibo ទៅផ្ទះហើយអរគុណ director ដែលបានផ្ដល់ឱកាសដល់គ្រួសារយើងហើយ Wang Yibo បាននិយាយថាខ្ញុំត្រឡប់មកវិញហើយសប្បាយចិត្តខ្លាំងណាស់នៅក្នុងប្រយោគដែលពួកគាត់និយាយនេះគឺជាតម្រុយដែលធ្វើ admin គិតថា Wang Yibo អាចនឹងត្រឡប់ទៅថតកម្មវិធី DD Up វិញផងដែរអូខេអញ្ចឹងយើងមានតែរងចាំមើលទាំងអស់គ្នាថាតើ Wang Yibo នឹងត្រឡប់ទៅថតកម្មវិធី DD Up ដោយដែល rumor បាន update ជូនយើងទាំងអស់គ្នាដែរឬទេអញ្ចឹងយើងមានតែរងចាំមើលការប្រកាសជាផ្លូវការរបស់ Wang Yibo ទាំងអស់គ្នាអូខេហើយអ្វីដែលកាន់តែអស្ចារ្យទៀតនោះកំឡុងពេលដែល Wang Yibo សម្ដែងនៅបទចម្រៀងលើឆាក Hunan TV ការវាយតម្លៃនៅក្នុងកម្មវិធី Hunan TV Spring Festival Gala បានបំបែក 1% ក្លាយជាកម្មវិធីទទួលបាន Top 1 នៅក្នុងពេលតែមួយវ៉ាវពិតជាអស្ចារ្យខ្លាំងមែនទែនទាំងអស់គ្នាឥទ្ធិពលរបស់ Wang Yibo ធ្វើឲ្យទូរទស្សន៍ Hunan TV គឺទទួលបាន Top 1 និង Hot Search ខ្លាំងមែនទែនកាលពីយប់មិញនេះអូខេហើយសម្រាប់ការដែលបន្ទាប់ admin នឹងនិយាយអំពីការវិភាគថ្មីរបស់ Wang Yibo នៅថ្ងៃនេះទី16ខែមករាឆ្នាំ2023រឿង Movie Hidden Blend នឹងធ្វើសន្និសីទកាសែតនិង TBD New Year Gala Record របស់ប៉ុស្តិ៍ទូរទស្សន៍ Dragon TV ហើយនៅថ្ងៃទី17ខែមករាឆ្នាំ2023នៅវេលាម៉ោង 16:30 នាទីល្ងាចរឿង Hidden Blend នឹងចាក់បញ្ចាំងជាលើកដំបូងផងដែរហើយនៅថ្ងៃទី17ដដែលនេះនៅវេលាម៉ោង 9:30 នាទីយប់ការមើលការចាក់ផ្សាយលើកដំបូងរបស់រឿង Hidden Blend និងការផ្សាយបន្តផ្ទាល់នៃតួសម្ដែងផងដែរអូខេអញ្ចឹង admin ក៏សូមរំលឹកទៅលើការភាគរបស់ Wang Yibo បន្តិចតែនៅថ្ងៃទី19ខែមករាឆ្នាំ2023 Wang Yibo នឹងទៅចូលរួមកម្មវិធី Hunan Spring Festival នៅស្រុកកំណើតរបស់គាត់ហើយនៅថ្ងៃទី22ខែមករាឆ្នាំ2023រឿង Hidden Blend នឹងចេញចាក់ផ្សាយជាផ្លូវការនៅក្នុងរោងកុនហើយនៅថ្ងៃទី28ខែមេសាឆ្នាំ
2023 រឿង Born to Fly នឹងចេញចាក់ផ្សាយផងដែរអូខេអញ្ចឹងបងប្អូនអរគ្នាកុំភ្លេចរងចាំមើល Wang Yibo នៅថ្ងៃស្អែកតាមដែល admin បាន update នៅក្នុងកម្មវិធីនេះទាំងអស់គ្នាអូខេអញ្ចឹងសម្រាប់ការ update វីដេអូនេះគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូ admin ពីដើមរហូតដល់ចប់សង្ឃឹមថាបងប្អូនទាំងអស់គ្នាពេញចិត្តនៅការ update វីដេអូនេះហើយជួប admin នៅវីដេអូក្រោយ Thank you everyone for you watching this video hope you can enjoy this new update today and see me next video bye bye guys ជម្រាបលាបងប្អូនទាំងអស់គ្នា